នមោតស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមត្ថុរតនតិយសៈ វន្តិមិ ទូព្រះបង្គំអង្គខ្ញុំកណាសូមអភិវឌ្ឍបន្ទន់កាយក្រាសពៈនៃគុណកទាំង3 ទី1គឺពុទ្ធរតនៈ ទី2គឺធម៌ ទី3គឺប្រសពដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាមួយ។ អង្វើសូមនមស្ការថ្វាយបង្គំចំពោះព្រះមេគុណខេត្តបាត់ដំបង ព្រមទាំងព្រះអនុគុណក្រុម ព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រម ដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លា។ នៅក្នុងឱកាសយំនេះ សូមនមស្ការថ្វាយបង្គំចំពោះបងគ្រូចតកាវត្តនិមិត្តរាជបុព្វារាមហៅវត្តឆា ក្រុងបាត់ដំបង ខេត្តបាត់ដំបង។ អញ្ចឹងដោយនៅក្នុងឱកាសរៀបប្រយុទ្ធនេះ ត្រូវជាថ្ងៃធម្មសង្វេគប៉ុណ្ណា អញ្ចឹងគឺអាត្មាភាពណាដែលឡាយចេញអំពី Facebook ផ្ទាល់ គឺព្រះវិខុជាគូ ហើយនៅ YouTube ជាគូដែរបង។ អញ្ចឹងញាតិញោមអាចពុទ្ធបរិស័ទអាចជួយជាវថាជួយចុច Subscribe ប៉ុណ្ណាណា ដើម្បីការទស្សនាអំពី YouTube របស់អាត្មាភាពផ្ទាល់។ អញ្ចឹងដោយថ្ងៃនេះ សូមញាតិញោមពុទ្ធបរិស័ទទាំងអស់ប៉ុណ្ណាណា ជារៀងរាល់សប្តាហ៍ អាត្មាភាពតែងតែឡាយចែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបគ្រប់យថាណា។ អញ្ចឹងគឺញាតិញោមណាបើចង់ទស្សនាអំពីការឡាយ ឬអាត្មាភាពនឹងចាប់ផ្ដើមការឡាយ YouTube ឬក៏ឡាយអំពី page ណា page ហើយញញៀនដែលឃើញអាត្មាផុស page ឯង សូមជួយ share ណា សូមជួយ share ណាញោមណាណា ដើម្បីទស្សនា។ អញ្ចឹងកុំឲ្យពេលវេលាយូរទៅណា សូមញញៀនបបសត្វប្រុសស្រីទាំងអស់សូមស្ដាប់ស្មូតមួយតែម៉ែ ហើយអាត្មាភាពមិនមែនតែជាអ្នកចេះស្មូតអីបានក្បោះក្បាយទេណា គាត់តែចិត្តទៅវាចង់ ចិត្តចង់តែយើងរៀនណាញោមណាណា ព្រោះក្តីមិនព្រោះក្តីណា ជាស្រ័យផងណា មិនមែនជាអ្នកពូកែណា។ អញ្ចឹងញញោមបរិស័ទណាប្រុសស្រីគ្រប់រូបគ្រប់យដ្ឋាន តែងតែណាធម្មសង្វេគហ្នឹង គឺពិចារណាណាស្ដាប់ណានៅបត្រៃលក្ខណា នៅគឺអនិច្ចំ ទុក្ខំ អនត្តាណាញោមណា គឺអនិច្ចំ ទុក្ខ អនត្តា គឺពិចារណារបស់អ្វីណា វាមិនថិត វាមិនថេ វាមិនទៀង វាមិនតក់ឡើយណា។ មានរូបគេថាមានទុក្ខណាញោមណាណា ចរិយទុក្ខ ជាតិទុក្ខណា ជាតិទុក្ខណា មរណៈទុក្ខណា គឺថាបណ្ដាទុក្ខ4ហ្នឹង គឺអាជាតិមរណៈទុក្ខហ្នឹង គឺទុក្ខប្រត់ប្រាស់ណា គ្មានណាចង់ប្រាត់ប្រាស់ប្រពន្ធកូនឪពុកម្ដាយទេ ប៉ុន្តែធ្វើម៉េច ព្រោះអាហ្នឹងជាច្បាប់នៃធម្មជាតិណា កើតចាស់ជឿស្លាប់ជារឿងធម្មតាណា មិនថាញោម មិនថាអាត្មាណា គឺតែងតែមានសេចក្តីស្លាប់នៅថ្ងៃខាងមុខជានិច្ចណា។ តែញោមទេភ្លេច ប៉ុន្តែគឺសេចក្តីស្លាប់មិនភ្លេចញោមទេណា។ ញោមទេដែលភ្លេចបាប បាបមិនភ្លេចញោមទេ ញោមទេដែលភ្លេចបុណ្យ បុណ្យមិនតែភ្លេចញោមទេ តែជួយតែញោមនិយាយខ្លះក៏តែងតែទេ បុណ្យខ្ញុំធ្វើឲ្យមិនដែរបានជួយញោមណា ធ្វើល្អតែទៅជួបអ្នកអាក្រក់ណាញោមខ្លះណាណា ដល់ពេលអ្នកខ្លះធ្វើអាក្រក់ទៅជួបតែអ្នកល្អណា វាទៅអញ្ចឹងណាញោមណា តែว่าវាអាស្រ័យណាញោម ជាធ្វើបុណ្យទៅសំនៅកុសលញោមណាណា ជាសំនៅកុសលដើម្បីឲ្យបាននៅសេចក្តីសុខ ឲ្យបាននៅសេចក្តីចម្រើន គឺអនត្តាណា ជាមិនមែនជារបស់ខ្លួនណា។ ដែលញោមយាបន្តសត្វប្រុសស្រីណាគ្រប់រូបគ្រប់មជ្ឈដ្ឋានតែងតែឃើញហើយបងណា អ្វីអ្វីទាំងឡាយដែលញោមបបសត្វដែលមាននៅក្នុងខ្លួន បើយើងនិយាយទៅ ខ្សែក ខ្សែដៃ ខ្សែជើង ខ្សែចង្កេះអី ឡានម៉ូតូ ស៊ីក្លូកង់ 3 ឡានទំនើប ឡានលុយស៊ី Highlander Land Rover ឡាន Hummer ឡានអីជាដើម អាហ្នឹងជាមិនមែនជារបស់ខ្លួនទេណាញោម។ ពេលដែលញោមកើតមកតទេទេ ប៉ុន្តែបើញោមយកទៅវិញក៏តទេ ប៉ុន្តែវាមានពីរនោះណាញោម ណា ជាប់ខ្លួនជាប់ប្រានញោមរហូតណា ពីរហ្នឹងញោមណា។ តែញោមនិយាយថាសេចក្តីល្អនិងសេចក្តីអាក្រក់ណា អញ្ចឹងគឺប៉ុណ្ណឹង ព្រោះឲ្យសូមញោមយាបបរិស័ទដាក់ខុសត្រូវអីយ៉ាងណា សូមអធិស្ឋានពីអាត្មាភាពព្រះវិគុជាគោ ហើយនឹងគុណចាស់គ្រប់ព្រះអង្គ ខន្តីអភ័យទោសណា។ អញ្ចឹងតែប៉ុណ្ណឹងណា សូមនមស្ការលា និងសូមចម្រើនពរលា សូមញញាបបរិស័ទណា សូមទស្សនាណាញោមណា។ ចាប់ពីនេះយើងឡាយបន្តទៀតណា សូមអនុមោទនា។